សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាអុកញ៉ាប្រៀបសវ័តអុកញ៉ាខេមរៈស្រីមុននិងវណ្ដាឈរសំណេះសំណាលគ្នាពោពេញទៅដោយភាពកក់ក្ដៅកម្មវិធី Beyond the Game Day នឹងប្រព្រឹត្តទៅនៅថ្ងៃទី28ខែមេសាឆ្នាំ2023នេះហើយនៅឯវិមានឈ្នះឈ្នះក្នុងគោលបំណងសាទរភាពជាម្ចាស់ផ្ទះរបស់កម្ពុជាក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32និងអាស៊ានប៉ារ៉ាហ្គេមលើកទី12នឹងបង្ហាញភាសាបេះដូងសម្រាប់កម្ពុជាតាមរយៈការស្រឡាញ់គាំទ្រអត្តពលិកខ្មែរគ្រប់រូបប្រកបទៅដោយមោទកភាពលើសពីការប្រកួតក្នុងកម្មវិធីនេះមានទាំងការប្រគំតន្ត្រីតាំងពីពណ៌គំនូកុមារគំនូអាស៊ានសួនបេះដូងនិងពីពណ៌ផលិតផលជាដើមជាពិសេសទៅទៀតនោះគឺមានការអញ្ជើញចូលរួមពីសិល្បករប្រទេសចំនួន11មកសម្ដែងព្រមទាំងកម្មវិធីលបែងកំសាន្តជាច្រើនទៀតយ៉ាងណាមិញរាត្រីថ្ងៃទី27ខែមេសាឆ្នាំ2023កន្លងទៅថ្មីៗនេះសិល្បករសិល្បការនីជាច្រើនអ្នកបានទៅចូលរួមហាត់សមដើម្បីត្រៀមសម្ដែងនៅថ្ងៃទី28នេះនៅឆាកBeyond the Game Day នៅក្នុងវិមានឈ្នះឈ្នះរាជធានីភ្នំពេញអ្វីដែលកាន់តែធ្វើឲ្យមហាជនចាប់អារម្មណ៍ជាងនេះទៅទៀតនោះបើយោងទៅតាមគណនី TikTok ឈ្មោះថាផាត់ផញ្ញវុធនិង Piran Official បានបង្ហោះវីដេអូសកម្មភាពមួយចំនួនដែលកំពុងតារាចម្រៀងប្រចាំប្រទេសកម្ពុជាទាំង3រូបដូចជាអុកញ៉ាប្រៀបសវ័តអុកញ៉ាខេមរៈស្រីមុនរួមជាមួយនឹងលោកវណ្ដាបានឈរសំណេះសំណាលជាមួយគ្នាលើឆាកប្រគំតន្ត្រីពោពេញទៅដោយស្នាមញញឹមនិងភាពកក់ក្ដៅតែម្ដងជាមួយនឹងសកម្មភាពទាំងនេះបានធ្វើឲ្យមហាជនអ្នកគាំទ្រកម្ពុជាតារាចម្រៀងទាំង3ជាពិសេសអ្នកគាំទ្ររបស់វណ្ដាបាននាំគ្នាចូលទៅបញ្ចេញប្រងព្រឹត្តថាចូលទៅណាក៏ចុះចូលទៅណាក៏គេស្រឡាញ់អុកញ៉ាប្រៀបសវ័តមើលវណ្ដាពោពេញទៅដោយក្តីស្រឡាញ់តែម្ដងស្ដាច់ចម្រៀងស្រុកខ្មែរប្រជុំគ្នាអញ្ចឹងមានអារម្មណ៍ថាវ៉ាវសិល្បៈដើម្បីខ្មែរតែមួយខ្មែរចេះរួមគ្នាចេះស្រឡាញ់គ្នាទើបជាតិរីកចម្រើនលក្ខនឹងលក្ខការបង្ហាញនៅវីដេអូនេះស្ដែងឲ្យឃើញថាលោកប្រៀបសវ័តនិងលោកខេមរៈស្រីមុនពិតជាតារាចម្រៀងរៀមច្បងដែលគួរឲ្យគោរពមែននៅពេលដែលឈរសំណេះសំណាលជាមួយវណ្ដាគឺប្រកបទៅដោយភាពកក់ក្ដៅរួមជាមួយនឹងការយកចិត្តទុកដាក់ក្នុងការផ្ដល់ដំបូន្មានល្អល្អទៅឲ្យសិស្សប្អូនទៀតអ្វីដែលគេចាប់អារម្មណ៍នៅកំឡុងពេលប៉ុន្មានសប្ដាហ៍នេះគេឃើញវណ្ដាបាន reaction ជាមួយនឹងបទចម្រៀងចិត្តប្រៃផ្សៃហើយអ្នកគាំទ្រកំពុងរំពឹងថាថ្ងៃណាមួយវណ្ដានឹងអាចបញ្ចេញបទចម្រៀងជាមួយនឹងកម្ពុជាតារាចម្រៀងប្រៀបសវ័តទៀតផងបាទសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្ត
បាទសូមបន្តមកកាន់ព័ត៌មានទី2ក្រុមអត្តបទដែលមានចំណងជើងថាហេតុអ្វីបានជាពេជ្រសុភានៅតែមិនព្រមទៅជាមួយនឹងព្រាបសវត្ថពេជ្រសុភាបានផ្ញើខ្លួនជាមួយហងមាស18ឆ្នាំហើយនិងធ្លាប់ធ្វើការជាមួយព្រាបសវត្ថរយៈពេល15ឆ្នាំប៉ុន្តែរយៈពេល3ឆ្នាំចុងក្រោយនេះអ្នកទាំងពីរបានបែកទ្រនំគ្នាព្រោះតែអុកញ៉ាព្រាបសវត្ថបានទៅជ្រកនៅកាឡាក់ស៊ីតាំងពីខែសីហា2020យ៉ាងណាគេចាំបានថាកាលពីចុងឆ្នាំ2020នោះក៏មានព័ត៌មានថាសុភាត្រូវបានកាឡាក់ស៊ីចាប់អារម្មណ៍ចង់ទិញរូបនាងទៅចាប់ដៃគូជាមួយព្រាបសវត្ថសារជាថ្មីដែរតែការសម្រេចចិត្តចុងក្រោយរបស់សុភាបន្តជ្រៀងនៅហងមាសតទៅទៀតតែនាងធ្លាប់បានសរសើរលោកព្រាបសវត្ថថាជ្រៀងមួយបាត់ដឹងមួយបាត់ហើយរូបនាងបានល្បីឈ្មោះរហូតដល់ពេលនេះក៏ដោយសារតែបានការតោងកលីបពីអុកញ៉ាព្រាបសវត្ថច្រើននោះដែរគឺសំដៅទៅដល់ការច្រៀងជាដៃគូជាមួយគ្នាហើយអុកញ៉ាស្នាយល្បីជាងយងរូបនាងឡើងល្បីដែរទោះបីជាមានការពេញចិត្តនិងតែងតែសរសើរអំពីគុណសម្បត្តិរបស់លោកព្រាបសវត្ថពេញមាត់ក្តីរហូតមកទល់នឹងពេលនេះតារាវ័យ40ឆ្នាំនៅតែមិនបដូរផលិតកម្មឬទៅជ្រកជាមួយនឹងត្រនំអុកញ៉ាព្រាបសវត្ថដដែលបើតាមអ្នកជំនាញធ្វើភ្លេងម្នាក់នៅហងមាសបានបង្ហើបប្រាប់អ្នកសារព័ត៌មានយើងថាពេជ្រសុភាអាចដឹងច្បាស់ថាកាឡាក់ស៊ីលើកតារាណាខ្លះដែលជាគោលដៅរបស់គេហេតុនេះបើរូបនាងទៅដល់ក៏មិនប្រកាសថាត្រូវបានព្រឹត្តិការណ៍មួយនេះចាត់ទុកជាតារាសំខាន់ដោយកញ្ញាតនច័ន្ទសីមាដែរទើបរូបនាងបន្តច្រៀងនៅព្រឹត្តិការណ៍ចាស់ដដែលអ្នកធ្វើភ្លេងនិងអ្នកនិពន្ធដែលសុំមិនបញ្ចេញឈ្មោះរូបនោះបាននិយាយថាអ្នកណាក៏មើលឃើញដែរថាតារាសំខាន់របស់កាឡាក់ស៊ីនាពេលនេះមានតែ4អ្នកគឺព្រាបសវត្ថខេមរៈស្រីមុនខេមនឹងតនច័ន្ទសីមាហើយក្រៅពីនេះមិនសូវលេចធ្លោនោះទេប៉ុន្តែលោកក៏ដូចជាអ្នកចម្រៀងផ្សេងទៀតដែរឆ្ងល់ថាមិនបានជាតារាប្រុសទៅដល់3នាក់ច្រៀងតែជាមួយសីមាម្នាក់និងហេតុអ្វីបានជាហិនលិនដាមានសមត្ថភាពមិនចាញ់សីមាបែរជាគ្មានឱកាសច្រៀងជាមួយនឹងតារា3នាក់ខាងលើទៅវិញក្រោយពេជ្រសុភាតាំងចិត្តមិនទៅច្រៀងជាមួយព្រាបសវត្ថនៅទ្រនំថ្មីនោះនាពេលនេះរូបនាងនៅតែគ្មានដៃគូច្រៀងស័កសមដដែលនិងយល់ចិត្តគ្នាជាមួយនាងនោះទេហើយរូបនាងបានងាកទៅចាប់ដៃគូជាមួយនឹងលោកឈនសវណ្ណរេតឡើងវិញតែមិនមែនជាដៃគូពិតប្រាកដឡើយពោលគឺម្ដងម្កាលតែប៉ុណ្ណោះការទាត់ចោលប្រតិកម្មថ្មីរបស់សុភានោះដែរបានធ្វើឲ្យថ្នាក់ដឹកនាំហងមាសផ្ដល់ទំនុកចិត្តច្រើនដល់រូបនាងជាងមុនជាការរក្សាតំណែងឲ្យសុភានៅក្នុងទួលនីតិជាខូចនៅក្នុងកម្មវិធី The Voice Cambodia រដូវកាលទី3និងបានតំណែងថ្មីជាគណៈកម្មការក្នុងកម្មវិធី Beat the Best រដូវកាលទី1ផងដែរប្រភពបានឲ្យដឹងថាសុភាក៏មានជំនឿចិត្តថារូបនាងនឹងនាំកូនក្រុមលើកពានក្នុងកម្មវិធី The Voice Cambodia នៅឆ្នាំនេះព្រោះនៅក្នុងចំណោមគ្រូបង្វឹកទាំង4រូបនោះមានតែរូបនាងនិងនប់បាញ់រិតតែប៉ុណ្ណោះដែលអត់ទាន់ស្គាល់រសជាតិនាំកូនក្រុមរបស់ខ្លួនកាន់ពានប៉ុន្តែមហាជនបានមើលឃើញថាប្អូនថ្លៃលោកថាកែហងមាសគឺអោកសកុនកញ្ញា
នៅតែមានប្រៀបជាងខូចផ្សេងផ្សេងទៀតដដែលទាំងអត្តពលនិងការជ្រើសរើសបានកូនក្រុមដែលមានសមត្ថភាពល្អល្អទៅប្រកួតទោះបីជាសភានៅរក្សាតំណែងល្អនៅហងមាសទាំងជ្រៀងនិងកៅអីសំខាន់ជាគ្រូបង្វឹកនិងគណៈកម្មការក្តីតែចំណងស្នេហាជាមួយគូដណ្ដឹងប្រុសក្មេងឆឹមសក្តាហាក់គ្មានសវត្ថភាព 100% នោះទេព្រោះថាមង្គលការដែលសភាប្រកាសចង់ធ្វើឡើងនៅឆ្នាំ2023នេះត្រូវបានលោកសក្តាបែជាថាមិនអាចមានពិធីនោះទៅវិញហើយមិនកំណត់ថានឹងរៀបគម្រោងសារជាថ្មីនៅពេលណាឡើយរឿងដែលកាន់តែគួរឲ្យសង្ស័យនោះសភាមិនអនុញ្ញាតឲ្យលោកឆឹមសក្តាគេងសម្រាកផ្ទះរបស់នាងដូចជាតារាផ្សេងផ្សេងទៀតដែលคล้ายទៅជាគូដណ្ដឹងគ្នាហើយដែលពួកគេអាចចេញចូលផ្ទះគ្នាបានតាមចិត្តព្រោះចាត់ទុកដូចជាក្រុមគ្រួសារតែមួយនោះទេព្រោះរូបនាងបញ្ជាក់ច្បាស់ច្បាស់ថានាងគេងនៅផ្ទះនាងចំណែកអនាគតស្វាមីគេងរបស់ផ្ទះគេនាងបានប្រាប់អំពីមូលហេតុដែលធ្វើបែបនេះដាក់គូដណ្ដឹងថាមិនអាចឆ្វេងឆ្វាយបានឡើយព្រោះមកដឹងមកវាយការថ្លែងរក្សានៅគោលការណ៍បែបនេះរបស់សភាច្បាស់ណាស់ថាក្រៅពីលោកសក្តាមិនងាយមានបរិះណាអាចទ្រាំបានហេតុនេះហើយទើបហ្វេនលើកឡើងថាអ្នកចម្រៀងហងមាសរូបនេះកំពុងតែពិសោធន៍ចិត្តអនាគតប្តីហើយបើនៅតែតឹងតែងបែបនេះទៀតច្បាស់ជាគ្មានក្លិនសភាអាចផ្ដល់កំណើតកូនដំបងឲ្យសក្តាឆាប់ឆាប់បានឡើយបាននេះគឺជាមូលហេតុពិសេសមួយដែលសភានៅតែបន្តច្រៀងនៅក្នុងផលិតកម្មហងមាសហើយមិនបន្តច្រៀងក៏ដូចជាធ្វើការចាប់ដៃជាមួយព្រៀបសវ័តនៅផលិតកម្ម Galaxy ក៏ដោយសារតែរូបនាងប្រកាសក្នុងចិត្តថាបើទោះបីជាទៅដល់ Galaxy ក៏គេនៅតែលើកតន់ច័ន្ទសីមាដដែលមួយរយៈពេលមុននោះលោកអុកញ៉ាលេងនវត្ត្រាដែលធ្លាប់ធ្វើការងារជាមួយសភាក្នុងការចេញប្រគំតន្ត្រីនៅឯប្រទេសកូរ៉េខាងត្បូងនោះពិតជាចង់បានសភាពិតមែនក៏ប៉ុន្តែតារារូបនេះនៅបន្តជ្រើសរើសនៅហងមាសល្អជាងទៅ Galaxy ដែលទៅក្នុងនាមជាតួរងបាទសម្រាប់ព័ត៌មានទី2នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe នឹងចុងក្រោយជូនពរពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង